Wow, mà tha. Bánh hơi ba, bánh hơi. Ô, mà tha. Bánh hơi. Oh, bố bùi. One, two, three. Ô, bố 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 đây. Wow, bố đây. Ô, em bên tên. Nè, bố bố. Dạ, hả, bố bố. Ô, bố bùi. Ô, bố đây bùi. Bánh hơi, bố bố, bánh hơi. Mà chơi nhằm bánh hơi. Trong trông cổ xa, tà lọc đi lạ. Bánh hơi. Bánh hơi. Nữa đây, còn là khơi bánh hói của tình ông là xa chụp bánh chôn. Thế thật đây có công cái tình ông của bố đâu nè. Ô, wow, ồ nè. Ồ, lôi bánh tên vào bố nè. Bao con con nha. Thấy bố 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 nè. Ồ, một bố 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 đôi bố nè. Tình ông là bố xa chụp bánh chôn của kia. Bánh hói, chiếm xe khi nè, thật đây có công bố đâu bố nè bố nè. Ô mong là hoa tha nha mà em mong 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 bà con chơi nhà xa bài hoi đó các anh ha là đi bài hoi trong cơ sa là villa và cung miền ta khế mà con để khế nhé mà lời bên thế mà em mong khế tham miền lái sọ sọ ha miền bài hoi đần thơ thôi mấy cái đó có đáng và miền bên kia nó sẽ dùng bài chốn chim xe để bà con để bờ này ô đặng đặng đó này à nên như tha sẽ kẻ tập nè nhé nè tập tre tập nè mà nào ai bỏ bao khơi này bỏ ra đó rồi nó tên mà ok bỏ bao lần bốn nhóm bông riêng chấm hà đình đơ bà hà đình đơ bông chạp đàm riêng chấm ai ngon đó mà bốn lại chặt chay chùm con chạy và mơ tha ta dương thật đại khóa mà nên còn đạt trây đại riêng chấm hỏi bỏ bao đó tình đồ mong bỏ bao đó ngay bao mà mà em bà con là mà em ok bà con chơi xa đó khi đi họ mơ môi bà con đây môi mà khơi nhé bà mơ môi chép đi bà mình 1, 2, 3 ok ចាំបានបងមិត្តស្គប់យកដាក់ឡើងយើងមកនេះអូសាឡាត់មកយកជីមកបងប្អូនហ្នឹងបាទហើយឡើងយើងមកមានលៀបដៃហើយបងប្អូនហ្នឹងបាទមួយហ្នឹងញ៉ាំដៃហ្នឹងមកតើញ៉ាំដៃបានឆ្ងាញ់បាទចឹងលីតើយើងញ៉ាំមកគុនចាំមកយើងដាក់មានបុគីមានសាច់ជ្រូកបីជាន់ណាហ្នឹងហើយ
បងបងណាលើជែកខ្សែទូបីជាន់បាញ់ដាក់ឯបាទហេអានេះខ្ញុំអត់ឯបាទនេះមើលបងមើលនេះអូទឹកត្រីឡើងខាប់បងមើលនេះវ៉ាវមើលតែនោះបងអូវ៉ាវតលឿនឡើងវ៉ាវចេញសែងងៅៗវ៉ាវសៀតចាំបានអរិញយកនេះតំតននេះវ៉ាវចេញសែងងៅងៅវ៉ាងៅងៅអាយបងបាយមួយមួយនេះនេះទៅអូខេអរគុណងាប់បានមានចានហូបមួយទៀតមួយទៀតហ្នឹងទៀតមួយទៀតបាយកបាបាអត់ទេខេណៅញ៉ាំយីឆ្ងាញ់មែនតើបាទហេបងមកមើលវល់នេះទីហើយចានទៅយកកូនតាចាននេះឆ្ងាញ់ហើយពីនឹងលេវល់ក៏មកប៉ះបងបងបងទៅសាងអស់នេះឆ្ងាញ់មែនតើបាទបកហោណាមើលហើយហោក៏ទន់ល្មើយហ៎នេះយូរមិនបានហោតិចអូវឌីសុខខ្ញុំភ្លេចបងបងមកបៃហោហេសក់មកតងមកជីមកតងអីចឹងមកបាទបកាមកតងមកសាច់ជូរក៏មកតងមកដាក់ចូលគ្នាមកវ៉ាវយ៉ាស់មកអូ my god សឡាក់លើមើលអូដាក់អូគ្រូសាក្រុមកម្លាំងវីឡាបាទឥឡូវញ៉ាំអីមកមើលមួយម្នាក់មួយអូអូតែលីបងទៅវិញអាយ៉ាមើលមើលបាទឡើងគឺថាតោះតែញ៉ាំដៃហើយចលក់មួយត្រកបន្លែមួយទឹកត្រីអញ្ចឹងបានឆ្ងាញ់បងប្អូនណាបាទយើងញ៉ាំសាភីស្ពូនពោកអីទៅហ្នឹងញ៉ាំអត់ត្រូវទេបាទព្រោះហ្នឹងតោះញ៉ាំអញ្ចឹងបាត់បងបានត្រូវតែនេះឃើញថាឆ្ងាញ់ហ្មងបងប្អូនណាបាទថ្ងៃនេះអត់ញ៉ាំបាយទេគឺមានតែប៉ុណ្្នឹងណា1 2 3 Okay សូមញ៉ាំបន្តិចសិនបងប្អូនកំពុងឆ្ងាញ់ហើយហល់របស់ស្រីកោះកុងនៅនេះស៊ីហៀនញ៉ាំដែរនេះស៊ីនឹកនេះស៊ីនឹកអាហល់ហ្នឹងធ្លាប់ញ៉ាំហល់បាទដល់ឥឡូវគេហាមិនឲ្យញ៉ាំហល់ឥឡូវនឹកតឥឡូវនឹងនឹកនឹកអាហល់បាទនេះបងប្អូនណាមកណាដល់ហើយបងប្អូនស្រស់ញ៉ាំមកណាបកាចាច់ជ្រុកបីជាន់ហ្នឹងញ៉ាំតែប៉ុណ្្នឹងហ្នឹងថាឆ្អែតហ្នឹងបាញ់ញ៉ាំបាយបងប្អូនណាបាទត្រកបន្លែនេះអូខេអរគុណហ្នឹងហើយសុំញ៉ាំមួយបាត់ពីរសិនបាទពួកគាត់ឆ្ងាញ់ផងដាច់មាត់ហើយអូខេបងប្អូននេះថតទៅខ្វាយហ្នឹងហ្នឹងឆ្ងាញ់ហើយឆ្ងាញ់តែបងប្អូនបាទហៅបាទបាទ
See how better than what's wrong. ไปสิไปเลยเดี๋ยวต้องเอาอืมอันนี้ซื้อไปเนี่ยต้นมงอ่ะ 1 2 3 โอเคอืมมาเมย์เหมือนเดิมแจ้งเลย 1 2 3 โอเค
មកអីចឹងបងប្អូនអត់ច្រើនទេបងអូ好了ថ្ងៃបងប្អូន
ដាក់បាល់ឡើងហិលតាមជើងទឹកភ្នែកហ្នឹងហើយហើយមិនដែរមកអូហើយហើយអូខេបងប្អូនឥឡូវញ៉ាំហើយឃើញថាឆ្អែតរៀងៗខ្លួនហើយបាទឥឡូវហឹងហិលទៅបាទឥឡូវនេះអត់មានបាទអត់មានអីទេឆ្ងាញ់មែនតើបាទឥឡូវហ្នឹងអត់មានអីទេហើយបងប្អូនណាបាទចប់ហើយចឹងការញ៉ាំគឺថាចប់ដោយរលូនបាទអត់មានអីទេអរគុណច្រើនបាយបាយទាំងអស់គ្នាបាទ bye fan thank you for watching don't forget subscribe bye okay បងប្អូន okay see you next videoបន្ទាប់ពីញ៉ាំហើយឥឡូវនោះ Nancy កំពុងរៀបចំ present គេមកនៅ gift ដាក់នៅ under the Christmas tree បងប្អូនណាបងមើលណាបាទគ្រាន់តែអានេះសិនដល់ Nancy ទិញមកមកកណ្ដោឥឡូវនេះមានរបស់ខ្ញុំរបស់ Nancy របស់ពុនរបស់អីបាទដាក់នៅជួគ្នា family បាទ family ឥឡូវនេះពង Nancy ពងរៀបចំមកបិទ tape បិទអីដាក់ធ្វើនេះដាក់បិទរុំ present មកនេះក្មេងៗគេចូលចិត្តធ្វើចឹងរាល់ឆ្នាំទៅសុបាយគឺស្មាស់ឡើងទៅឃើញថាសុបាយចឹងបងប្អូនបាទចឹងគ្រីស្មាស់ហ្នឹង family ចូលចិត្តនៅជុំគ្នាទោះបីជាមានអីញ៉ាំអត់មានអីញ៉ាំក៏យើងនៅជុំគ្នាចឹងណាបាទឥឡូវនេះគេកំពុងរៀបចំធ្វើអីអីចឹងបាទសំខាន់គឺ family នៅជុំគ្នាទោះបីជាយើងមិនមានកម្មវិធីធំនំក៏គ្នាសុបាយដូចថាមានអរំថា enjoy family enjoy អញ្ចឹងណាបាទហ្នឹងហើយអូខេហ្នឹងហើយអរគុណច្រើនអត់មានទេបងប្អូនអស់វាប៉ុណ្ណឹងនេះទស្សនវិជ្ជានៅក្នុងផ្ទះក្រុមគ្រួសាររបស់ Villa បាទអូខេអរគុណបាយបាយ